ាលពីព្រឹកថ្ងៃទី13ខែមករាឆ្នាំ2019អាយដាមបណ្ឌិតម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានអញ្ជើញជាអធិបតីក្នុងពិធីសន្និបាតបូកសរុបប្រចាំឆ្នាំរបស់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តនិងផ្សព្វផ្សាយលទ្ធផលមហាសន្និបាតទូទាំងប្រទេសលើកទី4ពិធីនេះបានប្រារព្ធធ្វើនៅវិទ្យាល័យពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីអាយដាមឈុនសុងប្រធានក្រុមប្រឹក្សាខេត្តអាយដាមហេងសកុងប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តនិងគ្រួសារសហភាពសហព័ន្ធយុវជនកម្ពុជាមកពីក្រុងនិងស្រុកទាំងអស់ក្នុងខេត្តពោធិ៍សាត់អង្គសន្និបាតបានដំណើរការស្របតាមលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរបស់ខ្លួនប្រកបដោយស្មារតីសាមគ្គីខ្ពស់ព្រមទាំងបានវាតម្លៃលើសមិទ្ធផលការងារកន្លងមកពិភាក្សាលើបញ្ហាប្រឈមនិងការដាក់ទិសដៅការងារសម្រាប់អនាគតថ្មីផងដែរសន្និបាតបានយល់ច្បាស់ពីសច្ចធម៌ប្រវត្តិសាស្ត្រនៃដំណើរការវិវត្តរយៈពេល40ឆ្នាំរបស់សហភាពសហព័ន្ធយុវជនកម្ពុជាបូកផ្សំជាមួយនឹងបទពិសោធន៍បន្ថែមក្នុងរយៈពេល6ឆ្នាំកន្លងមកដើម្បីបន្តបេសកកម្មក្នុងបុព្វហេតុយុវជនសង្គមនៅកម្ពុជាជាពិសេសការជំរុញឲ្យយុវជននិងប្រជាពលរដ្ឋទូទៅចូលរួមចំណាយប្រកបដោយទំនួលខុសត្រូវនិងកាតព្វកិច្ចចំពោះអនាគតកម្ពុជាសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់បានបដិញ្ញាបន្តអនុវត្តចលនាយុវជនក្នុងបុព្វហេតុជាតិមាតុភូមិដែលត្រូវបានធ្វើបច្ចុប្បន្នភាពជាផែនការយុទ្ធសាស្ត្រចលនាយុវជនក្នុងបុព្វហេតុជាតិមាតុភូមិឆ្នាំ2018និង2023បន្ទាប់ពីរបាយការណ៍ដែលអានដោយលោកសំណារិទ្ធអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តការផ្សព្វផ្សាយលទ្ធផលមហាសន្និបាតតំណាងទូទាំងប្រទេសលើកទី4ដោយអាយដាមហេងសកុងនិងការចូលរួមមតិរបស់ប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាពីតាមបណ្ដាក្រុងស្រុករួចមកអាយដាមបណ្ឌិតម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តបានថ្លែងកោតសរសើរដល់សហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់ដែលមានសកម្មភាពរស់រវើកទាំងការងារបកការងារមនុស្សធម៌និងការងារសង្គមអាយដាមមានប្រសាសន៍ថាយុវជនមានឱកាសច្រើនក្នុងការកសាងសមត្ថភាពរបស់ខ្លួនឲ្យក្លាយជាមនុស្សល្អធនធានមនុស្សភាពជាអ្នកដឹកនាំនិងបណ្ដុះគំនិតវប្បធម៌កតញ្ញូយុវជនជាទំពាំងស្នងឫស្សីបន្តដឹកនាំជាមេភូមិមេឃុំជាអភិបាលស្រុកអភិបាលខេត្តក្រសួងមន្ទីរនិងស្ថាប័នផ្សេងផ្សេងទៀតដូច្នេះត្រូវរក្សាឲ្យបាននូវភាពថ្លៃថ្នូរមានគុណធម៌អភិវឌ្ឍនិងពង្រឹងខ្លួនឯងឲ្យស័ក្តិសមជាអ្នកបន្តវេនអាយដាមអភិបាលខេត្តបានអំពាវនាវដល់ក្រសួងស្ថាប័នរដ្ឋរដ្ឋបាលដែនដីគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អាវុធអង្គការនិងសមាគមមិនមែនរដ្ឋាភិបាលបន្តគាំទ្រនិងផ្ដល់កិច្ចសហការដល់ក្រុមគ្រួសារសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តពោធិ៍សាត់ដើម្បីចូលរួមបបផែនយុវជនសម្រាប់អនាគតរបស់កម្ពុជាក្នុងឱកាសនោះក៏មានជូនវត្ថុអនុស្សាវរីយ៍ដល់គណៈអធិបតីនិងថតរូបអនុស្សាវរីយ៍ផងដែរ។